ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃរបស់តារាក្នុងស្រុករបស់យើងចាសអត្ថបទព័ត៌មានរបស់យើងថ្ងៃនេះមានចំណងជើងថាថៃនារីសុជិតានិងប៊ីរីយ៉ាងឡាយប្រលះពេជ្រសូលីកាដែលជាមិត្តជិតស្និទ្ធបំផុតចុងក្រោយដណ្ដើមសង្សារចាស់របស់នាងចាដើម្បីដល់កាន់តែច្បាស់ពីចំណងជើងរឿងរ៉ាវពាក់ព័ន្ធទៅនឹងនាងចាសំតោកញ្ញាពេជ្រសូលីកាតើវាពិតប្រាកដឬក៏ជារឿងរ៉ាវសម្ដែងនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុនឈានចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផង Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel យើងខ្ញុំចា៎តារាចម្រៀងពេជ្រសូលីកាជាមួយនឹងគូអណ្ដឹងកំពុងមានការចាប់អារម្មណ៍ជាខ្លាំងពេញបណ្ដាសង្គម Facebook ដោយជាមួយគូដណ្ដឹងរបស់នាងគឺជាអតីតសង្សារចាស់របស់កញ្ញាថៃនារីសុជិតាខណៈនាងនឹងសូលីកាធ្លាប់ជាមិត្តសម្លាញ់នឹងគ្នាជាង10ឆ្នាំមកហើយប៉ុន្តែគេមិនដឹងថាហេតុអ្វីបានជាពេជ្រសូលីកាជឿរើសជាប់ពាក្យជាមួយនឹងអតីតគូដណ្ដឹងមិត្តរបស់ខ្លួនដូច្នេះទេការចាប់អារម្មណ៍នេះស្របពេលដែលថៃនារីសុជិតាចេញមុខមកបើកក៏កាយរឿងរ៉ាវទំនាក់ទំនងរវាងនាងនិងកញ្ញាពេជ្រសូលីកាដែលជាមិត្តសម្លាញ់នឹងគ្នាអស់រយៈពេលជិត10ឆ្នាំមកហើយដោយឡែកមុននេះបន្តិចនឹងកញ្ញាថៃនារីសុជិតានិងកញ្ញាប៊ីរីយ៉ាងបានឡាយវីដេអូប្រលះពេជ្រសូលីកាចំចំថានាងដណ្ដើមសង្សារមិត្តភក្តិជាទីស្រឡាញ់ហើយមករៀបដាមដាក់ចាសម័យខ្លួនគេទៀតចាកាលៃរបស់កញ្ញាថៃនារីសុជិតាហៅតារាសម្ដែងពេជ្រសូលីកាថាមីពេញមាត់តែម្ដងចាយ៉ាងណាមិញចាំងចាសំទោសថែមទាំងបោករបស់របរនៅក្បែរខ្លួនដោយចំច័ន្ទដែលដោយសារតែខឹងខ្លាំងពេកចាសូមបញ្ជាក់ផងដែរថាគឺកញ្ញាថៃនារីសុជិតាបានឡាយវីដេអូប្រលះពេជ្រសូលីកាហៅថាមីមីចាំងដាច់សាច់ថែមទាំងបោះបោកសំភារៈនៅជុំវិញខ្លួនដោយអ្នកនាងចោមខ្វាន់អញ្ចឹងសូមបញ្ជាក់ថាការបោកប្រាស់នេះគឺជាបញ្ចេញអារម្មណ៍ពេលគាត់ខឹងខ្លាំងទៀតផងក្នុងនោះប៊ីរីយ៉ាងបាននិយាយថាខ្ញុំហួសចិត្តខ្លាំងណាស់ចារឿងមានរឿងជាមួយសង្សារម្ដងតែងតែយករឿងនឹងទៅនិយាយប្រាប់ពេជ្រសូលីកាគ្រប់ពេលមិនគួរណាពេជ្រសូលីកាទៅយកអតីតសង្សារពួកម៉ាក់ក្បត់ពួកម៉ាក់ដូច្នេះសោះចាដើម្បីដល់ការទៅច្បាស់ពីរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងកញ្ញាពេជ្រសូលីកានិងមិត្តភ័ក្ដិរបស់គាត់ដែលជាមិត្តជិត10ឆ្នាំនោះពិតប្រាកដឬជាការសម្ដែងសូមតាមដានជាមួយខ្ញុំក្នុងអត្ថបទព័ត៌មានបន្តទៀតតែសម្រាប់ព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំបន្តសូមពីតាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា